យកតែ brand ចឹងអាហ្នឹងគឺត្រូវឲ្យគេមើលទៅខាងនោះយើងពុតកតុយហើយគេមើលទៅខាងនេះពុតក្បាលរុំភ្នែកវិញណាចឹងអូខេយើងពុតរុំភ្នែកគេហើយយើងចាប់ផ្ដើមលាប mascara ចឹងលាប mascara កុំយកអាណាពុតតែមកចាហៀងសិនលាប mascara កុំឲ្យវាចាស់ខ្លាចពុតមកចាហៀងតវ៉ាបញ្ហាមកនេះអត់នេះចឹងអត់ភ្ញៀវមើលចុះក្រុមទីសាច់ភ្ញៀវឡើងណាបងមានសេរីដាក់រុំភ្នែកហើយចាំមកលាប mascara ក្រោយឯងអញ្ចឹងពុតឲ្យវាធ្លាក់មកវិញណាពុតឲ្យលាបភ្លាមទៅល្អបាទណាបងប្រើល្អហើយប្រើទៅទៅអញ្ចឹងយើងមើលឡើងវិញអញ្ចឹងសងតិចតិចនេះមកលាបនៅខាងក្រោមហើយណាលាបទៅមិនឲ្យចេញកុំយកអាគុំតពេញហ្នឹងមកលាបខាងក្រោមចោលជូតាប្រឡាក់ហ្នឹងងឹតមុខសូនចឹងបើមានការប្រឡាក់ដាក់អីចាំឲ្យវាស្ងួតសិនណាចាំជូតណាមានជូតតាំងលាបភ្លាមជូតភ្លាមអត់ការទេអានេះទំនើបគាត់ថាអាថ្មដាក់ទៅក្តៅអាផងណាទៅធ្វើអីអត់ចឹងឆ្ងាត់បីបងបងទៅដល់អត់ហ៊ានដល់បងហ៊ានទៅមានអារម្មណ៍ថាយល់ទេមើលគាត់មើលចឹងយល់អត់យល់ខ្លះយល់អូខេចឹងបងសិតតែមានបទពិសោធន៍ខ្លះហើយចឹងបងអាចដឹងថាចំណុចឡែណាចាប់ផ្ដើមចំណុចឡែណានេះហើយចឹងល្អមែនតើមានអីឆ្ងល់ឡៃណាផាត់ឡៃណាបញ្ជាក់មួយគ្រូម៉ៃណាគ្រូម៉ៃប្រាប់អត់ទេអត់មានលាក់អីអត់ទេពេលខ្លះទៅបងអត់នេះខ្ញុំអត់ដឹងថាប្រាប់ពីចំណុចណាទៅអត់សួរណាគ្រូសុំសួរមួយបានអត់ចាសួរមកខ្ញុំចង់និយាយថាអាទៅយើងផាត់ត្រង់នេះយើងផាត់បញ្ចេញអញ្ចឹងឬក៏យើងផាត់ចូលផាត់ធាក់មកចេញមកធាក់មកចេញហើយក៏ធាក់ទៅចូលដែរហ្នឹងតាមកន្លែងដែលយើងចង់យកយើងចង់ឲ្យដិតកន្លែងណាដូចនៅកន្ទុយភ្នែកចេះយើងត្រូវផាត់មកចេញដោយតំបន់យើងផាត់ឲ្យរៀងចេញអសស៊ីយើងត្រូវផាត់ជក់ទៅចូលវិញអញ្ចឹងណាតាមអាហ្នឹងតាមម៉ូដតាមសាច់ចាបើយើងផាត់អសវីយើងផាត់ជក់ចេញនៅក្រៅវាយបោកទៅមុខប្រហែលថាមួយយើងអូសយករៀងមួយទៀតយើងវាយឲ្យចេញសម្ោនៅខាងលើចុះអ្នកគ្រូឧទាហរណ៍ថាបើអ្នកខាងគាត់សាច់ភ្នែកគាត់អត់សូវមានអញ្ចឹងចាទៀតបើសាច់ភ្នែកគាត់អត់សូវមានយើងផាត់បញ្ចូលអត់បដោតលើអញ្ចឹងហីបងចឹងនិយាយថាសាច់ភ្នែកអត់ឃើញមានភ្នែកគាត់ណាភ្នែកទូធំនេះអញ្ចឹងណាភ្នែកខូងភ្នែកអីយ៉ាងអីបងតាមសួរចឹងភ្នែកទៀតចាំថា model យើងគាត់មានសាច់ភ្នែកច្រើន សាច់ភ្នែកច្រើនហ្នឹងសំដៅលើអាប្រឡោះភ្នែកអីឬក៏ ចាតាមនិយាយស្ដីលឹបក៏សំតាំងឡើងនេះ នៅលើត្បូងភ្នែក ចាំនិយាយសាច់ភ្នែកកន្លែងហ្នឹងហើយដូចថាមានគាត់អត់សូវមានណាគាត់រៀងស្វាត់ទៅនិយាយចំទៅដល់ពេល model យើង អត់មានកលៈភ្នែក ចា OK ហើយទៅអាហ្នឹងយើងត្រូវផាត់មកវិញ វានិយាយរួមទៅវាត្រូវការជក់របស់យើងណាវាអាចថាយើងត្រូវតែកំណត់ទៅខាងណាឯនេះដូចឧទាហរណ៍យើងផាត់អានេះយើងទៅមុខហើយយើងត្រូវបំមកក្រោយដូចគ្នាជក់វាយើងត្រូវតែប្រវល់អញ្ចឹងណាគាត់ថាឧទាហរណ៍ជក់នេះមុខវាវែងខ្លីឃើញអត់ជក់ខាងមុខខាងខ្លីគឺត្រូវនៅខាងមុខអញ្ចឹងគេបបោសទៅមុខដល់ខាងក្រោយនេះគេបបោសមកខាងក្រោយនេះជក់គេធ្វើមកសម្រាប់អញ្ចឹង ចាមកដល់សាច់សយ បងគាត់ខ្ញុំតែនេះធំថ្មីបានឃើញធំអញ្ចឹងដូចគាត់ចៅគាត់កោចឹងអ្នកគ្រូកោឃើញចាំកោ ជួយបាញ់ជាសមោឡា បងបាញ់ឃើញកន្លែងនេះឃើញធំអ្នកខ្លះអត់ឃើញនេះធំណាឃើញសាច់ទូបន្តិច ហ្នឹងយើងត្រូវចេះបានន័យថាផាត់ពេលថ្មីគេចៀតយកពណ៌រៀងភ្លឺភ្លឺមកផាត់បានន័យថានេះនៅទម្រង់ភ្នែកនេះវាទូចទម្រង់ភ្នែកទូចយើងអាចយកពណ៌លក្ខណៈកម្ៅមកធ្វើគាត់កន្លែងហ្នឹងវាហឹកតានេះទៀតហើយភ្នែកជ្រៅក៏អត់ធ្វើបានដូចគ្នាភ្នែកជ្រៅបងកាន់តែដាក់កាន់តែឃើញភ្នែកគេជ្រៅដល់គាត់ហើយចាភ្នែកតូចបងដាក់មកដូចជាប់ភ្នែកអញ្ចឹងក្នុងប្រឡោះទៅនេះចឹងអត់ទេធ្វើពណ៌ប្រភេទពណ៌ស្រាលស្រាលគ្រូចង់និយាយថាខំធួចម្រោះហ្នឹងយើងត្រូវវាយកុំកដាលហ្នឹងមក អាការានេះអត់មានទាន់ប្រើអីណាបងប្រើតែយើង highlight បន្តិចឲ្យវាជាបានន័យថាមើលមកវាស៊ីគ្នាតែប៉ុណ្ណេះទេ ចាខ្ញុំឃើញតែគ្រូបែកកដាលមក ចាអញ្ចឹងយើងមកប្រើរោងភ្នែកអញ្ចឹងរោងភ្នែកយើងផាត់បែបជូតយើងអាចយកប្រភេទវែងខ្លីនេះបានណាចាអញ្ចឹងយើងពុតរោងភ្នែកហើយអញ្ចឹងយើងអាចដាក់រោងភ្នែកបានណាចាំយើងចាំប្រហែលចុងក្រោយគេអញ្ចឹងការដាក់រោងភ្នែកសំខាន់ហើយរោងភ្នែកឥឡូវគឺចេញមកថ្មីរហូតតែដើរតាមអត់តាន់គេទេយើងនឹងចប់ហើយអញ្ចឹងលើកទឹកចិត្តបងមានអាសម្រាប់ភាពនេះមួយ គួរដល់គូ eyeliner ហ៎ អត់ទេអត់តាន់គូឲ្យបងគាត់ដាក់រោងភ្នែកហើយនិយាយរួមទៅអត់មួយណាខុសមួយណាត្រូវទេហើយរួមកាវបងដាក់ពីច្រើននៅស្លាតអញ្ចឹងមុននឹងយើងដាក់យើងបេះកាវនឹងឲ្យស្អាតពេលគេឥឡូវគឺគេដាក់កាវច្រើនមែនទែនដាក់កាវច្រើនណាស់អញ្ចឹងបើយើងអត់បេះទេវាឃើញចេញមកឡើងរោងភ្នែកហ្នឹងឡើងរឹងអញ្ចឹង model ឃើញតែបងទៅនេះធំឃើញទៅផាត់ color ប្រហែលឃើញ color ចេញមកស្អាត មួយគេភ្នែកធំខ្ញុំបាត់បិទអាមួយទៀតឲ្យជួយភ្នែកធំទេ ភ្នែកនេះក៏ត្រូវបិទដែរដាក់រោងភ្នែកឲ្យมันខ្ញុំបិទដោយសារអីភ្នែកធំមែនតែមើលជ្រួញភ្នែកផ្នត់ពេញហ្នឹងមើលមកវាអត់ smooth ទេវាអត់ចេញកលៈតែមួយវាចេញកលៈឡើង3 4ឃើញអត់ វាអត់ចិត្តទៅដល់ តែអាហ្នឹងធម្មជាតិផងមនុស្សគាត់មានកលៈចេះស្អាតផងគាត់យើងឯនេះអត់កលៈយើងត្រូវកែលឿនអត់មានប្រអប់ model ទេរត់ទៅបាក់លើខាងបាក់ឥឡូវនេះចឹងបងយើងមុននឹងយើងនេះយើងអាចគាស់ភ្នែកគេតិចទៅតែបើឥឡូវហ្មងបើបានរោងភ្នែកនឹងសល់វិញកាន់តែល្អពេលសល់រោងភ្នែកវិញចង់ឲ្យភ្នែកគេស្រឡាញ់បងទាញឡើងយើងគូខ្មៅកុំភ្នែកមកភ្នែកគេមុតស្អាតហើយកុំឲ្យតែបាក់ហើយអត់គូចាអញ្ចឹងយើងកាត់មកហើយពុតគៀកគល់ណាបងអត់មានពុតឆ្ងាយពីគល់ទេជាអញហើយពុតឆ្ងាយពីគល់បាក់រោងភ្នែកហើយពេលកាលណាបងពុតឆ្ងាយពីគល់ពេកវារោងភ្នែកហ្នឹងពីវែងទៅខ្លីហើយបាក់រោងភ្នែកគេអស់លឿន ពេលរៀនដឹងមកណាដល់ពេលទៅធ្វើមិនពុតលីជឿជឿទៅចឹងណា អត់ទេខ្ញុំទទួលស្គាល់ភ្ញៀវបញ្ញាប់បងធ្វើតាមបញ្ញាប់ទៅបើភ្ញៀវអត់បញ្ញាប់បងធ្វើឲ្យខុសស្នាដៃខ្លួនឯងមិនសុកខាងយើងអត់ភ្ញៀវទេណាតែដោយសារតែកយើងកសាងបន្តិចហ្នឹងធ្វើឲ្យយើងអត់ភ្ញៀវដោយខ្លួនឯងអត់មានតែគេដឹងយើងចេះផាត់មុខផងហ្នឹងហើយយើងចង់បានភ្ញៀវផាត់មុខអញ្ចឹងចំណាយពេលវេលាមួយគាត់ធ្វើមួយគាត់ ជែកលេងមួយគាត់ថ្ងៃនេះធ្វើបងមកស្អាតម្លះមកអស់ចាហ្មងយើងយកលុយគាត់ដដែលតែយើងបានតែគាត់សុំថតបងតិចអីអញ្ចឹងទៅហើយដូចយើងធ្វើពណ៌ធ្វើអីអញ្ចឹងពេលភ្ញៀវយើងហាមិនឲ្យយើងថតទេតែមុខគាត់មកលាបពណ៌ថតមុខគាត់មកឡើងធម្មជាតិឡើងស៊ីន 100% ហើយចាប់គាត់ថតគាត់មិនព្រម make up ឲ្យគាត់តិចតិចមកពេលខ្លះកុំគិតថាលាបពណ៌ហ្នឹងថតតែពណ៌ចង់បានតែខ្លួនឯងយើងគិតពីភ្ញៀវផងពេលផុសទៅគាត់ក៏ត្រូវការមុខមាត់គាត់ស្អាតដែរអញ្ចឹងអាតិចតិចហ្នឹងឲ្យធ្វើឲ្យភ្ញៀវយើងមកឲ្យមកទៀតណាហើយចេះចូលដែរបែបចូលឲ្យខុសហ្នឹងណាចូលឲ្យមកត្រូវរើចូលខ្លាំងពេកហើយលើកជើងភ្ញៀវខុសចូលយើងចូលនៅអ្វីដែលជាការពិតចឹងមុននឹងពេលពុតនេះយើងចាប់ដើមឲ្យចេញរៀងកោងតិចសិនណាបងមុនពុតយើងទាវាចេញកោងដោយសារតែឥឡូវរូបនេះឥឡូវភាគច្រើនគឺជ័រអត់ងាយយើងមុនខ្សែអំបោះណាបងផាក់សេរីសក 3D 5D អីណាវានេះវាខ្សែអំបោះបងគ្រាន់តែហូបខ្សែអំបោះមកវាទុនហើយបងហើយមុនវិញជ័រទាំងដុលហ្មងជ័រប្រភេទធំរួមគ្នាក្រាស់បង10ឆ្នាំជាងអីហ្នឹងអាហ្នឹងសិតដឹងច្បាស់ហើយចង់បងមកថ្ងៃនេះចេះតែដាក់រោមភ្នែកលើរោមភ្នែកក្រោមយកឲ្យខ្លាញ់បងពុតដាក់រោមភ្នែកក្រោមមកគាត់ទៀតទៅបានហើយច្រឡំហាមាត់ប្រៅពុតរត់សិស្សថាបិទមាត់សិស្សថាខ្លាចហ៊ានទឹកមាត់អញ្ចឹងបងពេលពុតខាងនេះអីយ៉ាកាត់ជាប់កានបងសប្តាហ៍ក្រោយរៀនវគ្គនេះវគ្គអូនរួមម៉ាស៊ីន digital មករៀនបងសុំថាសាលាអូមិនងាយណាមួយខែដាក់ម្ដងឯងមួយថ្ងៃអត់មកខែក្រោយនឹងដាក់ទៀតអត់អីទេនៅមានទៀតរៀនមកជីវិតណោះអ្នកសមាគមគាត់ជុំ11មុខចឹងចឹងបងរួមភ្នែកតាមពិតបងភាគច្រើនចេះសិតតែចេះដាក់ឲ្យទៅចាចាំមើលខ្ញុំឆ្លងស្គាល់ចឹងអាក្រុមចាំលំអត់ឲ្យទៀតតែឥឡូវចេះដាក់ខាងលើអស់ហើយត្រូវអត់ចេះដាក់ខាងលើអស់ហើយចឹងសម្រាប់ការលាបកាយបងត្រូវលាបអានេះមួយតាមណាដូចជា4000ហ្នឹងបងគាត់ណាហ្នឹងហើយ4000ខ្ញុំនិយាយតាមញ៉ាំតាមចាំជាប់ហ្នឹងទៅទៅរៀលយកបងហើយអានេះតាមញ៉ាំទៅញ៉ាំទៅអូស្អីចឹងអាខ្លីយើងដាក់ទៅខាងមុខដើមភ្នែកណាបងអូខេអញ្ចឹងយើងឲ្យភ្ញៀវយើងសឡងជាប់ក្រោមតែក៏បិទភ្នែកអូដាក់ទៅម៉េចឲ្យគៀកនេះដាក់ពីទៀតហ្នឹងណាគួរច្រើនដាក់សម្រាប់ដាក់បាត់ណាយើងដាក់ទៀត ចឹងហើយចាំ